ទូលផលអរគុណផលប្រៃសូមថ្លែងអរគុណចំពោះកណ្ដាលចាស់ព្រះអង្គអរណាស់ព្រះអង្គបានមកដល់មកពីវត្តចម្រើនពុទ្ធថ្ងៃនេះសូមគោរពគុណព្រះរតនត្រ័យទាំង៣មានគុណផលតាមព្រះអង្គតាមដូចជាតាអញ្ញាងភោជនាងសាពេលផនទសាទេThank you.
ខ្ញុំមកពីខាងក្រុមហ៊ុនរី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 ខ្ញុំមកពីខា
តាទៅចាណាលើកឲ្យផុតពីកន្លែងណាដល់ហ្នឹងណាបាទសូមគោរពអញ្ជើញដល់អរលោកយាយតាសាធុសប្បុរសទាំងអស់ទានមេត្តាគោរពនិងអញ្ជើញI'm not going to be able to do that.
Amen.
Thank you.
បានគុំទៅបានតាំងទៅតាមទៅតាមខ្លួនប្រកបទៅស្នាមកទៀតបានគុំទៅបានតាំងទៅតាមទៅនៅទៅតាមដល់ប្រាំតាំងទៅតាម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 ទៅតបាទតាមសវាយតាមសវាយក៏តាមទីស្រីស្រីស្រីតាមកន្លែងទៅចាំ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 កន្លែងជួយមកខ្ញុំនេះក្តៅចង់អាលៀកនេះខ្ញុំនេះសុំគាត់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 